បាទសួស្តីអ្នកទាំងអស់គ្នាមេរៀនមុនយើងបានរៀនរួចហើយតកតងទៅនឹង blacklist បាទអញ្ចឹងមេរៀនបន្តទៀតនេះគឺយើងរៀនអំពី direct route បាទតើ direct route បានន័យថាម៉េច direct route យើងអាចនិយាយឲ្យខ្លីថាគឺជាការកំណត់លេខ1ច្បាស់លាស់បាទយើងអាចនិយាយថាការកំណត់លេខ1ច្បាស់លាស់រវាងលេខ co-lien 2023មកកាន់ extension របស់យើងគឺបានន័យថាម៉េចឧទាហរណ៍ថាខ្ញុំមាន building 1ខ្ញុំមាន20បន្ទប់បាទខ្ញុំមាន condo 1ខ្ញុំមាន20បន្ទប់អញ្ចឹងទៅឬក៏30បន្ទប់ចុះបាទអញ្ចឹង requirement របស់ end user របស់យើងនេះ customer របស់យើងនេះគាត់ចង់ថាខ្ញុំចង់បានលេខ023 1ដែលមានកតុយលេខ6អញ្ចឹងទៅអញ្ចឹងយើងមានលេខ023ច្រើនមែនតើប៉ុន្តែគាត់ចង់រើស023 1ថានៅពេលដែលគាត់ call ចេញក្រៅគឺនៅពេលដែល extension របស់គាត់នេះតែគាត់លេខទៅតែលេខ10នេះគាត់ call extension លេខ10ហ្នឹងទៅក្រៅគឺវាចេញតាមបាទចេញតាម CO line លេខដែលគាត់ចង់បាននឹងមួយទៅកាន់បាទ destination របស់គាត់បានន័យថា destination របស់គាត់ឲ្យតែឃើញលេខនឹង call មកគឺបានន័យថាផ្ទះលេខ10នឹង call មកហ៎បាទផ្ទះលេខ11យ៉ាងណែឧទាហរណ៍ផ្ទះលេខ11គាត់ចង់បានកតុយលេខ10នឹងចុះអញ្ចឹងគាត់ឲ្យគេ map extension ចាស់លេខ11 extension 11របស់គាត់ទៅកាន់លេខ CO line របស់គាត់អញ្ចឹងនៅពេលដែលគាត់ call ទៅក្រៅគឺចេញតាមលេខរបស់គាត់ដែរបាទអញ្ចឹងកន្លែងនេះវាអត់មានអីពិបាកទេបានន័យថាយើង map រវាងលេខ CO line ហើយនិងលេខ extension ដើម្បី call ចេញទៅតាមលេខនោះបាទបើសិនជាយើងអត់ map ទេបានន័យថាម៉េចនៅពេលដែលយើង call ឧទាហរណ៍ថាយើង call ទៅអាចកតុយលេខ10បាទលើក្រោយយើង call ទៅអាចទៅកតុយលេខ8បានន័យលេខណាដែល available គឺវាទៅដល់ខ្លួនវាបានន័យថាវាជាលេខ random នៅពេលយើង call ចេញក្រៅប៉ុន្តែបើយើងចង់បាន specific យើងត្រូវធ្វើ direct route ឬក៏ DID បាទអញ្ចឹងការធ្វើរបស់វាអត់មានអីពិបាកទេឧទាហរណ៍ថាខ្ញុំ map លេខ023 116 extension 100បាទខ្ញុំដាក់មក DID បាទនេះលេខ CO line ហើយ extension លេខ100អញ្ចឹងនៅពេលដែលខ្ញុំ call ទៅគឺត្រូវតែចេញតាមលេខមួយហ្នឹងហ្មងបាទអញ្ចឹងអត់មានពីណាយកលេខរបស់ខ្ញុំនឹងប្រើបានទេគឺមានតែខ្ញុំមួយទេដែលប្រើប្រាស់លេខហ្នឹងបាទនេះគឺជាការកំណត់មួយដ៏ច្បាស់លាស់រវាងលេខ CO line ដើម្បីកុំឲ្យលើកក្រោយឧទាហរណ៍ខ្ញុំយកលេខ1 2 3 4 5 6ហ្នឹង call ទៅនៅពេលដែលគេអ្នកផ្សេងទៀតគេយកគេ call ទៅចំលេខហ្នឹងដែរទៅកាន់គាត់ដែរអញ្ចឹងគាត់នឹងច្រឡំនឹង confuse គ្នាបាទអញ្ចឹងរបៀបនៃការធ្វើយើងចូលទៅធ្វើទាំងអស់គ្នាបាទរ៉ោតបាទយើងគ្រាន់តែ add មកបាទយើងឥឡូវខ្ញុំចង់ map លេខហ្នឹងដាក់023 123 456អញ្ចឹងទៅបាទហើយ destination ដាក់ extension លេខ100អញ្ចឹងបើលេខ100 call ទៅដឹងតែចេញតាមលេខហ្នឹងមកបាទហើយនេះគឺគ្រាន់តែជាការឧទាហរណ៍ទេដោយសារខ្ញុំអត់អាចតេស្តឲ្យបានទេដោយសារ CO line ខ្ញុំមានតែ1បាទយើងចង់តេសកន្លែងនេះយើងត្រូវមាន CO line ចាប់ពី2ឡើងទៅបាទអញ្ចឹងតាក់ទងទៅនឹង direct route នឹងមានតែប៉ុណ្ណឹងសូមអរគុណហើយសូមជួយ subscribe ហើយនឹង share បានច្រើនផងបាទអញ្ចឹងសូមអរគុណ